ំណុចទី2លែនសូមលើកយកហាឌីសរបស់រ៉ាស៊ូលុលឡោះសឡាមមួយដែលនប៊ីយើងមូហាម៉ាឌុនសុលសឡាមបានរំលឹកប្រាប់អំពីដំណើររឿងមួយដែលដំណើររឿងនោះគឺពាក់ព័ន្ធនឹងជំនឿដូចគ្នានប៊ីយើងបានរំលឹកប្រាប់នេះគឺដោយសារសាហាបាត់របស់លោកឈ្មោះអាប៊ីវ៉ាកិតអាឡៃស៊ីគាត់បាននិយាយថាសាហាបាត់នប៊ីម្នាក់ណាគាត់ថាខរជណាមាអារ៉ាស៊ូលីឡាហ៊ sallallahu alayhi wa sallam អ៊ីឡាហ៊ូណៃនវ៉ាណាហ្នូហ៊ូដាសាអ៊ូអាហ្ឌិនប៊ីគុហ្វ្រិនគាត់ថាពួកយើងនេះសម្ដីរបស់សាហាបាត់ណាគាត់ថាពួកយើងគឺមានពេលមួយគឺយើងបានធ្វើដំណើរទៅជាមួយរ៉ាស៊ូលុលឡោះ sallam ទៅដល់តំបន់មួយឈ្មោះថាហ៊ូណៃននៅទឹកដីអារ៉ាប់នេះហើយពួកយើងទាំងអស់គ្នានេះគឺសិតតែជាអ្នកដែលចូលកាន់សាសនាអ៊ីស្លាមថ្មីថ្មោងអ្នកគាត់ថាអញ្ចឹងណាអប៊ីវ៉ាកិតអឡៃស៊ីអ្នកគាត់ថាអញ្ចឹងវ៉ាលិលមុស្រីគីណាស៊ីដរតុនយ៉ាកូហ្វូណាអិនដាហាហើយពួកមុស្រីគីនគាត់ថាដើរទៅនឹងក៏ឃើញពួកមុស្រីគីនមកក្រុមនឹងគឺវាមានដើមឈើស៊ីដរនឹងគឺដើមពត្រីមួយដើមហើយវាកំពុងតែធ្វើអ៊ីបាដាតឬក៏វាកំពុងតែទៅឈរនឹងដើមនឹងហើយសុំបរិកាត់ពីអល់ឡោះជាម្ចាស់គេថាសុំបួងសួងសុំណាវ៉ាវ៉ាយ៉ានូទូណាប៊ីហាអស្លីហាតាហុំហើយវាយកអាដាវអីរបស់វានឹងសម្រាប់ធ្វើសង្គ្រាមទៅបយួរនឹងដើមពត្រីនឹងដើម្បីឲ្យវាមានបរិកាត់គេហៅថាអីដល់ឲ្យដាវនោះមានមហិទ្ធិឫទ្ធិមានអីចឹងណាធ្វើសង្គ្រាមឈ្នះអានេះតែអាទង្វើរបស់មូសរីគីនសម័យនោះដែលសាវ័តនេះនិយាយប្រាប់យូកលូលាហាザតូអានវ៉ាត់អញ្ចឹងដើមឈើនេះគឺដាក់ឈ្មោះថាザតូអានវ៉ាត់ដាក់ឈ្មោះអញ្ចឹងហ្វាមារ៉ារណាប៊ីស៊ីដរ៉ាទីនហ្វាកុលណាអញ្ចឹងមានសម័យមុនអញ្ចឹងដល់ពេលអញ្ចឹងពួកយើងទាំងអស់គ្នានឹងក៏មកជួបនប៊ីសសឡាមក៏សំណូមពរនប៊ីថាយ៉ារ៉ាស៊ូលឡោះអរ៉ាស៊ូលរបស់អល់ឡោះអ៊ីជអលឡាណាザតូអានវ៉ាតិនសូមទ្រង់បង្កើតឲ្យមានសម្រាប់ពួកយើងឯណាមានដើមឈើザតូអានវ៉ាតដោយពួកមូសរីគីនផងដើម្បីទៅបយួរអាវុធដើម្បីសុំបរិកាត់ពីយ៉ាងដូចពួកមូស្លីកផងកាម៉ាលហុំザតូអានវ៉ាដោយដែលពួកគេមានザតូអានវ៉ាអញ្ចឹងអានេះជាសំណូមពររបស់សាហាបាត់នប៊ីដែលទើបចូលអ៊ីស្លាមថ្មីថ្មោងហ្វកលារ៉ាស៊ូលុលឡោះ sallallahu alaihi wasallam ពេលនោះនប៊ីសឡាមលោកបានមានប្រសាសន៍ហួសចិត្តថានប៊ីហួសចិត្តមកដល់ពេលសាហាបាត់គាត់ធ្វើអញ្ចឹងណាប៉ុន្តែគាត់ចូលអ៊ីស្លាមថ្មីគាត់អដឹងថានឹងខុសគាត់ថាម៉េចអល់ឡោះអក្បរអិនណាហាស៊ុនាន់នប៊ីធ្លួយមាត់មកថាវាហួសចិត្តនៅអ្វីដែលសាហាបាត់សំណូមពរខុសពីការពិតណាគាត់ថាអល់ឡោះអក្បរមានន័យថាអល់ឡោះមហាធំហើយអ្វីដែលអ្នកឯងកំពុងតែលើកឡើងនេះវាជាគេហៅថាស៊ុនាន់ផ្លូវរបស់អ្នកមុនមុនដែលខុសនឹងឯងគុលទុំអញ្ចឹងនប៊ីបានរំលឹកសម្ដីរបស់ពួកនឹងគុលទុំពួកអ្នកនិយាយថាហើយគាត់ស្បត់នឹងអល់ឡោះកាម៉ាកូឡាត់បានូអ៊ីស្រាអែលលីមូសាចំពោះអ្នកទាំងអស់គ្នាសំណូមពរនេះគឺដូចជាអ៊ូម៉ាត់នប៊ីមូសាសំណូមពរនប៊ីមូសាដែរជាសំណូមពររបស់អ៊ូម៉ាត់មូសាសម័យមុនយ៉ាងម៉េចអល់ឡោះបញ្ជាក់ក្នុងកូរ៉ានថាអ៊ីយ៉ាវ៉ាយ៉ាវ៉ាហ្សាបានីវ៉ាយ៉ាវ៉ាហ្សណាវ៉ាយ៉ាវ៉ាហ្សណាបានីប៊ីបានីអ៊ីស្រាអែលលលបាហ្រ៉ាហ្វាអាតូអាឡាកោមិនយ៉ាកីហ្វូណាអាឡាអូស្ណាមិលឡហ៊ុំកាលូយ៉ាមូសាអ៊ីជអលឡានាអ៊ីឡាហានកាម៉ាលហុំអាលីហាណូសរអលអារ៉ូហ្វអាយ៉ាទី133អញ្ចឹងបន្ទូលរបស់អល់ឡោះនេះគឺបញ្ជាក់អំពីអ៊ូម៉ាត់មូសាដែលសំណូមពរនប៊ីមូសាខុសណាអល់ឡោះបានបញ្ជាក់ថានៅពេលដែលយើងវ៉ាយ៉ាវ៉ាហ្សណាប៊ីបានីអ៊ីស្រាអែលនៅពេលដែលយើងបានរំដោះពួកបនុអ៊ីស្រាអែលឲ្យរួចផុតពីការស្លាប់នៅក្នុងទឹកសមុទ្រគឺរំដោះអំពីពេលដែលសមុទ្រញេកហើយអល់ឡោះឲ្យនប៊ីមូសានិងនប៊ីហារូនដែលជាបងរបស់គាត់នាំក្រុមរបស់គាត់ឆ្លងកាត់សមុទ្រនេះអានេះជាការរំដោះរបស់អល់ឡោះជាម្ចាស់ទៅលើពលរដ្ឋអ៊ីស្រាអែលហ្វាអតូអាឡាកោមិននៅពេលដែលពួកគេបានឆ្លងផុតដោយការណារំដោះរបស់យើងអំពីការលិចនៅក្នុងសមុទ្រនេះហើយពួកគេក៏បានមកជួបក្រុមមួយអល់ឡោះថាអញ្ចឹងណាយ៉ាកីហ្វូណាអាឡាអូស្ណាមិនកំពុងតែធ្វើអ៊ីបារ៉ាទៅលើរូបសំណាកដែលគេយកធ្វើជាម្ចាស់កូលូយ៉ាមូសាពេលហ្នឹងឧម័តនប៊ីមូសាសម័យនោះបានសំណូមពរនប៊ីមូសាថាអ៊ីជអលឡាណាអ៊ីឡាហានកាម៉ាលហុំអាលីហាសូមរៀបចំឲ្យយើងមានព្រះណាមួយដោយដែលពពួកមូស្រីគីនកំពុងតែធ្វើនេះមានព្រះមួយផ្សេងក្រៅពីអល់ឡោះផងអញ្ចឹងនប៊ីថាពួកអ្នកទាំងអស់គ្នានិយាយនេះគឺដូចជាឧម័តមូសាសំណូមពរ
នប៊ីមូសាដែរវាអត់ខុសគ្នាទេកលូអ៊ីនណគុំកៅមុនតាយហលូនអញ្ចឹងអល់ឡោះក៏បានរំលឹកបន្តថាអ៊ីនណគុំកៅមុនតាយហលូនពួកអ្នកទាំងអស់គ្នាគឺជាក្រុមដែលល្ងង់ខ្លៅហើយបើអ្នកទាំងអស់គ្នាសំណូមពរឲ្យមានកលែងឬក៏ម្ចាស់ផ្សេងឬក៏ដើមឈើមួយណាមួយដើម្បីគ្រប់សក្ការៈនេះគឺវាជាអ៊ីបាដាតមួយដែលអ្នកទាំងអស់គ្នាសំណូមពរនេះល្ងង់ខ្លៅហើយមិនមែនជាអ៊ីបាដាតដែលអល់ឡោះជាម្ចាស់បង្កប់ប្រើទេអញ្ចឹងបានជានប៊ីលោកបានបន្តនៅសម្ដីរបស់លោកទៅប្រាប់អ៊ុម្មាត់របស់លោកនៅពេលនោះថាម៉េចឡាតារកាប៊ុនណាស៊ូណានាស៊ូណានាមង្កានកបឡាគុំពួកអ្នកទាំងអស់គ្នាចង់ដើរតាមផ្លូវដែលខុសរបស់ប្រជាពលរដ្ឋមុនពួកអ្នកឬអញ្ចឹងនៅក្នុងហាឌីសនេះគឺចង់បង្ហាញប្រាប់ថាសូម្បីតែដើមឈើក្នុងគោលជំនឿរបស់សាសនាអ៊ីស្លាមអត់មានត្រូវជឿថាវាជាអ្នកដែលមានវាអាចមានអំណាចរហូតដល់ធ្វើបាបយើងវាអាចមានអំណាចរហូតដល់ផ្ដាល់រិទ្ធិគីផ្ដាល់អីឲ្យយើងដាច់ខាតគឺយើងអត់ត្រូវជឿដូច្នេះទេដាច់ខាតនៅក្នុងសាសនាអ៊ីស្លាមអញ្ចឹងហើយបានជាអ៊ុលាម៉ាតែងតែរំលឹកអំពីប្រការជារិកដែលពាក់ព័ន្ធនឹងជំនឿខុសនេះសូម្បីតែដើមឈើសូម្បីតែរបស់អ្វីមួយក៏ដោយក្រៅពីអល់ឡោះហើយយើងបែរទៅយកទៅធ្វើជាម្ចាស់ក្រៅពីអល់ឡោះជាម្ចាស់គឺយើងសេរីនៅអល់ឡោះជាម្ចាស់ដូច្នេះសូមឲ្យមេតោបងប្អូនគឺជួយប្រយ័ត្នប្រយែងព្រោះនេះអ្នកណាពាក់ព័ន្ធប្រញាប់ដកខ្លួនតើបាត់សូមទោសពីអល់ឡោះហូសុបហានតាជាម្ចាស់មុនសេចក្តីស្លាប់មកដល់បើមិនដូច្នេះទេអ៊ីបាដាតដែលយើងធ្វើយើងមិនអាចយកទៅប្រើថ្ងៃកិយាមាត់បានទេជាពិសេសអ្នកណាហើយដែលសេរីនៅអល់ឡោះហើយស្លាប់ទៅក្នុងនាមសេរីនៅអល់ឡោះគ្មានធំក្លិនសូរ្យគរទេហើយមិនធំក្លិនសូរ្យគរនេះមិនមានពេលដែលយើងកែទៅអាចចូលសូរ្យគរវិញបានទេកាលណាស្លាប់ទៅហើយសិរិកនៃអល់ឡោះចូលនរកាជាអមតៈហើយដែលយើងសុំពីអល់ឡោះជាម្ចាស់ឲ្យជៀសឲ្យឆ្ងាយដូច្នេះជាសេចក្តីសរុបមកវិញថាសុំមេតោបងប្អូនទាំងអស់យើងរំលឹកឡើងវិញថាអ្វីដែលជាការខុសឆ្គងចំពោះអល់ឡោះគឺឆ្ងល់កន្លែងណាយើងសួរគ្នាហើយបើពិតជាខុសឆ្គងហើយយើងត្រូវបាត់សុំទូពីអល់ឡោះអល់ឡោះមកបងឲ្យទាំងអស់តើយើងនឹងមានឱកាសកាលណាស្លាប់ទៅហើយគេសែងទៅហើយចប់ហើយណាចប់ហើយគ្មានឱកាសទេនេះទាំងរូបយើងទាំងអ្នកតមុនយើងគឺដូចគ្នាកាលណាធ្វើប្រហែសគឺប្រកាសជាឃ្លាតឆ្ងាយហើយគ្មានឱកាសដើម្បីកែសម្រួលឬក៏យកអ្វីមកជួសនៅការខុសឆ្គងរបស់យើងបានទេអញ្ចឹងតាន់ពេលវេលាដែលយើងនៅមានចូលយើងប្រឹងប្រែងដើម្បីកុំឲ្យពេលវេលាផុតអស់ទៅហើយស្ដាយក្រោយណាកាលណាស្ដាយក្រោយគឺគ្មានអ្វីមួយមកជួសនោះបានទេចេះលន់សុំចូលរួមការណាសាទបនេះដើម្បីទុកឲ្យពេលវេលាសម្រាប់មេតោក្នុងការធ្វើសម្ដាក់ជាសំណួរកែលោមានអ្វីពាក់ព័ន្ធនឹងសំណួរដែលមានចម្ងល់ហាដាវ៉ាសលនប៊ីជីណាមូហាម៉ាឌីវ៉ាឡាអាលីវ៉ាសលបិញម៉ៃនសឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ